រាជរដ្ឋាភិបាលអាណត្តិថ្មីបដិញ្ញាកំណត់ព្រំដែនសមុទ្រជាមួយនឹងប្រទេសថៃនិងវៀតណាមឲ្យបានឆាប់ចំនៅអាណត្តិទី7នេះរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចធិបតីហ៊ុនម៉ាណែនបានបដិញ្ញាជំរុញការកំណត់ព្រំដែនសមុទ្រជាមួយនឹងប្រទេសថៃនិងវៀតណាមឲ្យបានឆាប់ចំការបដិញ្ញាចិត្តនេះដើម្បីឈានទៅដល់ការកសាងខ្សែបន្ទាត់ព្រំដែនជាមួយប្រទេសជិតខាងទាំងព្រំដែនគោកនិងព្រំដែនសមុទ្រប្រកបដោយភាពពេញលេញច្បាស់លាស់និងស្ថាពរជាព្រំដែនមិត្តភាពសន្តិភាពស្ថិរភាពកិច្ចសហប្រតិបត្តិការនៃការអភិវឌ្ឍដោយអនុលោមទៅតាមរដ្ឋធម្មនុញ្ញច្បាប់ជាតិនិងច្បាប់អន្តរជាតិនិងគោលការណ៍ព្រំដែនមិនកែប្រែនៅពេលកម្ពុជាទទួលបានឯករាជ្យនេះបើតាមការលើកឡើងរបស់ឯកឧត្តមលំជារដ្ឋមន្ត្រីទទួលបន្ទុករដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននៅក្នុងឱកាសឡើងការពារសេចក្តីព្រៀងច្បាប់ស្តីពីការបង្កើតរដ្ឋលេខាធិការដ្ឋានកិច្ចការព្រំដែននៅក្នុងសម័យប្រជុំព្រឹទ្ធសភានៅព្រឹកថ្ងៃទី21ខែកញ្ញានេះឯកឧត្តមបានបញ្ជាក់ថាបច្ចុប្បន្នការកំណត់ខណ្ឌសីមានិងការបោះបង្គោលព្រំដែនគោកជាមួយនឹងប្រទេសវៀតណាមសម្រេចបានចំនួន 84% ហើយជាមួយឡាវសម្រេចបានចំនួន 86% ហើយជាមួយថៃរកឃើញបង្គោលព្រំដែនគោកចំនួន73ទីតាំងស្មើនឹង74បង្គោលហើយនៅក្នុងនោះបានឯកភាពគ្នាចំនួន42ទីតាំងស្មើទៅនឹង42បង្គោលនិងពុំទាន់បានមានការឯកភាពគ្នាចំនួន31ទីតាំងស្មើនឹង32បង្គោល